ជំរាបសួរបងប្អូនទាំងអស់គ្នាចாថ្ងៃនេះនាងខ្ញុំមកបង្ហាញពីវិធីធ្វើបង្អែមពោតចំហុយបែបងាយងាយហើយរសជាតិឆ្ងុយចាឆ្ងុយឆ្ងាញ់ច្បាស់ចិត្តតែម្ដងដោយសារឥឡូវនេះនៅកន្លែងដែលនាងខ្ញុំរស់នៅនេះសំបូរពោតចាដល់ខែពោតហើយអញ្ចឹងក៏ចង់ចែករំលែកជាមួយបងប្អូនពីវិធីចំហុយពោតណាចាអញ្ចឹងជំហានដំបូងនាងខ្ញុំមានពោតស្រស់ៗចាមិនមែនពោតកំប៉ុងទេហើយគឺជាពោតសាច់លឿងនាងខ្ញុំដាក់ចំនួន3ផ្លែហើយយើងត្រូវយកកបិត

ឈ <S preach science> ូសឈូសវាស្ដាងស្ដាងប៉ុណ្ណឹងមកចា៎ឲ្យដាក់ចូលក្នុងម៉ាស៊ីនកិនបើបងប្អូនចង់ធ្វើតិច្ឬក៏ច្រើនជាងនេះយើងថែមថយចំនួនពោតទៅតាមនឹងណាចា៎ឲ្យបន្តមកនេះខ្ញុំដាក់ម្សៅឆាបីស្លាបព្រាបាយដើម្បីឲ្យពោតរបស់យើងវាល្មួតចូលគ្នាណាហើយនេះគឺជាខ្ទិះដូងកំប៉ុងនេះខ្ញុំដាក់បីស្លាបព្រាបាយខ្ទិះដូងនឹងខ្ញុំដួសយកតែកន្លែងណារៀងខាប់ៗឯណាចា៎ធម្មតានៅក្នុងកំប៉ុងនឹងយើងដួសផ្នែកខាងលើខាងលើនៅក្នុងកំប៉ុងនឹងគឺខាប់ល្អមែនតើបើ យកកបាខ្ទិះពោះកបាខ្ទិះវាមានក្លិនឈ្ងុយហើយខាប់ល្អចាឥឡូវរួចរលហើយនឹងខ្ញុំកិនពោតហ្នឹងឲ្យម៉ត់ចាប៉ុន្តែអត់ឲ្យម៉ត់ខ្លាំងហ៎ដោយសារនឹងខ្ញុំចូលចិត្តញ៉ាំទៅប៉ះសាច់ពោតតិចតិចបើអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំពោតចំហុយបែបលក្ខណៈថាម៉ត់ខ្លាំងកុំឲ្យបបាក់តាពីអីច្រើនដងចាយើងកិនវាឲ្យម៉ត់មកថ្ងៃធ្វើតាមចំណូលຈັດរៀងរៀងខ្លួនណាហើយបន្ទាប់មកយើងដួសដាក់ចូលក្នុងចានចំហុយចាបងប្អូនប្រើចានអីក៏បានដែរប៉ុន្តែ យើងប្រើចានជ័រត្រូវប្រើជាប្រភេទស៊ីលីកូនបែបនេះចានេះគឺជាចានជ័រស៊ីលីកូនអត់ប៉ះពាល់សុខភាពហើយវិធននឹងកម្ដៅអញ្ចឹងយើងដុសដាក់ចូលប្រហែលជាខ្ទង់75ទៅ80%នៃទំហំចានណាបងប្អូនកុំដុសឲ្យហៀដូចនាងខ្ញុំអញ្ចឹងពេកចាព្រោះថាពេលចំហុយទៅវានៅឡើងឡើងខ្លាំងហ្នឹងឯងអញ្ចឹងគឺថាហៀខ្លាំងមែនតើដោយសារនាងខ្ញុំអត់ចង់ចំហុយច្រើនដងអញ្ចឹងដាក់ពេញពេញតែម្ដងចាឥឡូវទឹកពុះហើយ ខ្ញុំចំហើយប្រហែលជា25ទៅ30នាទីចាខ្ទង់កន្លះម៉ោងហ្នឹងណាអ្នកទាំងអស់គ្នាដាក់ ចានចំហុយរៀងធំគឺត្រូវចំហុយរៀងយូជាងនឹងដែរណាចាចឹងមើលតាមជាក់ស្ដែងឥឡូវនេះខ្ញុំមានលងលិញស្រាប់ណានេះខ្ញុំលិញຕົកបើបងប្អូនអត់មានលងលិញទេយើងយកទៅលិញដាក់ភ្លើងតិចៗទៅលិញរហូតដល់តែឡើងកំហោមឈ្ងុយបានប៉ណ្ណេះហើយយើងដោះមួយស្លាប់ព្រាបាយមកចាជ្រុំជ្រុំវារហូតដល់តែម៉ត់មួយល្មមណាចាអត់បុកទេតែបុកគឺខ្ទាតហីហ្នឹងហើយចាជ្រុំជ្រុំបណ្ណឹងមកនឹងខ្ញុំមកដាក់សកស២ស្លាប់ព្រាបាយ ហើយយើងយកមុខលីជុំជាមួយស្កសនេះណាចាឲ្យបន្ថែមជាមួយនឹងអំបិលបន្តិចអំបិលនេះផែជាមួយភី4ស្លាប់ព្រីកាហ្វេហើយបន្ទាប់មកយើងដួសលងដែលយើងបុកមិញហ្នឹងណាចាមិនបុកទេយើងជ្រុំមិញហ្នឹងណាចាយកមុខលីជុំគ្នាឲ្យច្បល់ឲ្យសាប់ទៅបងប្អូនភ្លក់មើលចូលចិត្តស្ករច្រើនលងច្រើនថែមថយតាមចំណុលចិត្តណាចាឲ្យបន្ទាប់មកនេះគឺជា ពតដែលនាងខ្ញុំចំហុយរួយយាយបងប្អូនចាឃើញស្នាមដួសចាញ់ហ៎នាងខ្ញុំដួសចាញ់ខ្លះដោយសារមិញហៀចាហៀទៅនាងខ្ញុំដួសចាញ់តែអត់បានចុចថត់ឲ្យបងប្អូនបានឃើញទេចាអញ្ចឹងពេលរៀបទៅទៅទានយើងយកខាច់ដងឬយើងកោសរួយណា ចានេះគឺជាសាច់ដុំខ្ចីនឹងខ្ញុំទិញពីផ្សារមកគឺជាដុំខ្ចីដែលគេដាក់បង្កក់ក្នុងទូកឲ្យយើងទុកឲ្យរលាយមកចាដាក់លើពោតហ្នឹងទៅបន្ថែមជាមួយនឹងសកសចាលងដូចយើងលាយជុំគ្នាមិញហ្នឹងទៅគឺថាឈ្ងុយខ្លាំងមែនតើនិយាយទៅបងអាយមួយមុខនេះស្រួលធ្វើបងប្អូនចាញ៉ាំទៅជក់ចិត្ត ញ៉ាំម្ដងហើយចង់ញ៉ាំទៀតឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចចូលបងធ្វើទទួលទានទាំងអស់គ្នាហើយសូមជួយចាក់ Like វីដេអូនេះឲ្យបានច្រើនច្រើនផងចា៎អញ្ចឹងក៏អរគុណច្រើនសម្រាប់ការទស្សនាណាបងប្អូនចា៎ជួបគ្នានៅវីដេអូក្រោយៗជាមួយនឹងមុខមហូបឆ្ងាញ់ឆ្ងាញ់ជាបន្តទៀតសម្រាប់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា